บาทจมเรียบสัวเนี่ยถึงออกเนียงไงเนี่ยโยมมามือกระบายมามือกระบายหันหนึ่งมามือกู้ได้ก่อนเนี่ยสระภูมินั่งกดลุ่มจังไงนั่งอัดมาเชียบาลเตะไงเนี่ยมามือกระบายมาติงกระบายติงกู้นั่งหอยมาต่อทลายจ่อจ่าจมวยนั่งบอมโอมเชียกัสก็ยืนฟังภูมิเนี่ยสระภูมิจมวยขณีนั่งเนี่ยจุดคางกดลุ่มกระบายลุ่มกู้จังไงบอมហើយកបៃកោវាឥឡូវតម្លៃរបស់វាគឺធ្លាក់ចុះមិនមែនធ្លាក់ចុះតម្លៃអីទេតម្លៃលើទីផ្សារយើងលក់អីហ្នឹងវាអត់មានចុះប្រហែលទេ1គីឡូប្រហែល10000 1គីឡូប្រហែល10000អីចឹងតែគ្រាន់តែដោយសារតែអានេះការយល់របស់ខ្ញុំគឺខ្ញុំគិតថាប្រហែលជាដោយសារគោឬក៏កបៃហ្នឹងវាមានការនាំចូលពីក្រៅប្រទេសច្រើនពេកដូចជាមកពីឡាយឬក៏មកពីថៃមកពីយួនអីចឹងបងប្អូនដែលសារតែនៅខាងតំបន់គេនោះគឺគេផលិតចំណីផលិតអីចឹងថ្លៃដើមទៀតអញ្ចឹងគាត់អាចលក់គោលក់កបីហ្នឹងតម្លៃទៀតជាងទីផ្សារអញ្ចឹងចង់មិនចង់អ្នកអាជីវកម្មកាប់គោកាប់ជ្រូកកាប់កបីហ្នឹងគាត់នឹងទិញពួកគាត់ដែលយកសត្វចិញ្ចឹមមកពីក្រៅប្រទេសហ្នឹងវាមានតម្លៃធូរថ្លៃជាងប៉ុន្តែដែលសារកតាហ្នឹងហើយបានរាល់ថ្ងៃគោកបីប្របាក់លក់ចេញដោយសារតែយើងចិញ្ចឹមទៅលក់បានតម្លៃទៀតជាងទីផ្សារពេកអានេះតាមការយល់របស់ខ្ញុំឯណាបងប្អូនខ្ញុំមិនមែនជាអ្នកវិភាគមិនមែនជាអ្នកដឹងអីខ្លាំងប្រហែលអីចំពោះរឿងទីផ្សារនេះទេតែខ្ញុំគិតថាអញ្ចឹងហើយគោនេះវាហៀងទូចទូចដែរទេវាមកផ្សារនេះទេគោនេះហើយកបីមិញហ្នឹងក៏សត្វតាមកផ្សារពីផ្សារទាំងអស់តែគាត់ថាដែលខ្ញុំទៅមើលហ្នឹងថ្ងៃហ្នឹងដូចជាវាងតម្លៃថ្លៃដែរតែគាត់លក់ហ่าឈ្មោះហើយអញ្ចឹងចរចាគ្នាថ្ងៃហ្នឹងអត់បានត្រូវកបីទេត្រូវបានតកោតែគឺចរចាតម្លៃគ្នាបានប៉ុន្តែកបីគាត់លក់តម្លៃខ្ពស់អញ្ចឹងយើងយកមកធ្វើអាជីវកម្មហ្នឹងក៏ពិបាកក្នុងការធ្វើដែរបាទអញ្ចឹងថ្ងៃហ្នឹងមានតែប៉ុណ្្នឹងទេបងប្អូនអរគុណ